ប្តីចរ26ប្រពន្ធមិនសាញ់31មិនដែរលោកគ្រូប្តីចរដល់ប្រពន្ធមិនសាញ់ចរអ្នករកលុយមិនសាញ់អ្នកទុកលែកយកបានព្រោះនាកតែមួយគ្រាន់ថាថាត់នៅនាកតូចតែមួយតែប្តីចរនោះរៀងឆាប់រេបន្តិចណាហើយនឹងឆាប់ជឿគេបន្តិចប៉ុណ្ណឹងប្តីជូតប្រពន្ធរោងមិនដែរប្តីជូតដល់ប្រពន្ធរោងល្អអត់អីទេណាប្តីអ្នករកប្រពន្ធអ្នកទុកក្រាន់តែថាតតគ្រប់គ្នាបន្តិចតរោងគ្រប់ជូតមិនរោធូខ្ញុំម៉ែ29ចង់មើលពីគូជីវិតនៃការរកស៊ីភេទស្រីហើយណា29ចូល30ឆាប់ឆាប់នេះពេលដល់ចូល30ឲ្យប្រយ័ត្នណាសោយទឹកកាត់គ្រោះកាត់អេសូបួលអឺចាំពាក្យគ្រូណា30ឲ្យប្រយ័ត្នមើលពីគូជីវិតសេ5 10 15 20 3 29 3มันតន់ដល់គូទេជួបនេះគឺគូកម្មទេសេ3ចូល31ចាប់ដើមជួបហ៎